សេចក្តីជំនេតិគោរពមេដឹកនាំអាស៊ានបដិញ្ញាជនជាតិថ្មីលើកកំពូការអភិរក្សជីវៈចម្រុះការប្រារព្ធប្រកបដោយនិរន្តរភាពនិងការចែករំលែកដោយយុត្តិធម៌និងសមធម៌នៃអត្ថប្រយោជន៍ដែលកើតចេញពីការប្រារព្ធធនធានហ្សែនេទិកមេដឹកនាំអាស៊ានបានរំលឹកឡើងវិញនូវការបដិញ្ញាជនរបស់អាស៊ានក្នុងការលើកកម្ពស់ការអភិរក្សជីវៈចម្រុះការប្រារព្ធប្រកបដោយនិរន្តរភាពនិងការចែករំលែកដោយយុត្តិធម៌និងសមធម៌នៃអត្ថប្រយោជន៍ដែលកើតចេញពីការប្រារព្ធធនធានហ្សែនេទិក ប្រមុខការទូតអាស៊ាននៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធកាលពីថ្ងៃទី3ខែសីហាឆ្នាំ2022បានបញ្ជាក់ថា គំពងតន្តឹងរងចាំការអនុម័តក្របខណ្ឌជីវៈចម្រុះពិភពលោកក្រោយឆ្នាំ2020នៅក្នុងសន្និសិទលើកទី15នៃភីកីនៃអនុសញ្ញាស្តីពីពិភពចម្រុះជីវសាសក្នុងខែធ្នូឆ្នាំ2022នៅក្នុងសិក្ខាសាលាការរួមរបស់ប្រមុខការទូតអាស៊ានក៏បានតតួស្គាល់ពីសារៈសំខាន់នៃការលើកកំពស់ដំណោះស្រាយប ãi លើធម្មជាតិដើម្បីកាត់បន្ថយផលវិបាកដ៏អាក្រក់លើជីវៈចម្រុះ ជាមួយគ្នានេះអាស៊ានបានសន្យាខិតខំប្រឹងប្រែងស្ដារឡើងវិញការបាត់បង់និងការរីករលប្រព័ន្ធអេកូឡូស៊ីក្រោយជំងឺរាតត្បាតកូវីដជាពិសេសការបន្តគាំទ្រកងងាររបស់ mechanism អាស៊ានសម្រាប់ជីវៈចម្រុះក្នុងការជួយដល់រដ្ឋសមាជិកអាស៊ានក្នុងការបិញ្រៀបការអភិរក្សជីវៈចម្រុះនៅក្នុងវិស័យអភិវឌ្ឍសំខាន់សំខាន់ការលើកកំពស់ដំណោះស្រាយបៃតងធម្មជាតិដើម្បីបង្កើនភាពធន់របស់ដំបានប្រឆាំងនឹងជំងឺសាណការដោះស្រាយការប្រែប្រួលអាកាសធាតុនិងការសម្របសម្រួល របស់អាស៊ានក្នុងការរួមចំណែកដល់ក្របខណ្ឌជីវៈចម្រោះពិភពលោកក្រោយឆ្នាំ2020ក្នុងនាមប្រទេសកម្ពុជាជាសមាជិករបស់អនុសញ្ញាសហប្រជាជាតិស្ដីពីជីវៈចម្រោះរីករល័ថាភិបាលក្នុងការអនុវត្តយុត្តសាសចៈតកោនដំណាក់កាលទី4និងគោលនយោបាយរបស់ក្រសួងបរិស្ថានក៏ដោយជាក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយជេរាភិបចូលរួមចំណែកគ្រប់ក្រងនិងអភិរកធនធានជីវៈចម្រោះនិងប្រព័ន្ធឯកូឡូស៊ីជាពិសេសគឺ កិត្តិកម្មប្រឹងប្រែងរបស់កម្ពុជាក្នុងការចូលរួមជាមួយពិភពលោកដើម្បីអនុវត្តអនុសញ្ញាសហប្រជាជាតិស្តីពីជីវវន្តចំរេះ ក៏ដូចជាវិវៈចម្រោះជាតិរបស់កម្ពុជាបានបង្កើតឡើងស្របតាមយុទ្ធសាស្ត្រចាក់តកោនយុទ្ធសាស្ត្រនឹងផែនការយុទ្ធសាស្ត្របរិធានជាតិឆ្នាំ2016ដល់ឆ្នាំ2023និងផែនការយុទ្ធសាស្ត្រជាតិសម្រាប់គ្រប់ក្រងតំបន់កាពីធម្មជាតិឆ្នាំ2017ដល់ឆ្នាំ2031កិច្ចការសណូលរបស់กระทรวงបរិធានគឺអភិរក្សជីវៈចម្រោះប្រកបដោយឯករាជ្យភាពដែលរហូតមកទល់ពេលនេះកម្ពុជាមានទីតាំងអភិរក្សជីវៈចម្រោះជាតំបន់កាពីធម្មជាតិនិងរបៀងអភិរក្សជីវៈ ចម្រោះចំនួន76ទីតាំងស្មើនឹង41%នៃប្រទេសដីប្រទេសព្រមទាំងបានខិតខំចប់បញ្ជីដីធ្លីក្នុងការបបង្គោលព្រំដំ្បនទាំងនោះកំណុំមកការបង្កើតបានមជ្ឈិមមណ្ឌលស្រាវជ្រាវនៅអភិរិយ៍កេសកូលសកអានភ្នំគូលែនក៏ជាចំណែកមួយនៃការស្តារសេដ្ឋកិច្ចមូលដ្ឋានក៏ដូចជាចូលរួមអភិរិយ៍ជីវៈចម្រោះផងដែរដោយជាផ្កាអុកគីដេនិងកេសកូលព្រៃជាដើម ជាមួយគ្នានេះกระทรวงបរិស្ថានក៏បានកំពុងរៀបចំឧស្ម័នរបស់កម្ពុជាទៅតាមបົດកថាខណ្ឌបច្ចេកទេសដែលមានគន្លែងសម្រាប់សម្រាប់មនុស្សនិងជំរកសម្រាប់សត្វព្រៃក្នុងការរៀបចំបន្តុកទឹកជាដើមដើម្បីបង្ការភាពងីស្រួនិងបង្ការភៀតតេងដល់ភ្នូទេស្ចរនិងទីនាបានភៀតគង្គវងដល់ការអភិរក្សធនធានធម្មជាតិនិងជីវៈចម្រុះនៅកម្ពុជាបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ boray mekongland ផ្ដោមជីវិតរេចរាយនិងជោគជ័យនៅទីនេះ